មកដល់បច្ចេកទេសទី33របៀបទី33វិធីសាស្ត្រទី33ការលិតថ្នាំធ្លាក់សស្បូនលូនសុតស្បូនរោគស្ត្រីដៅដើមទៀងចាស់បុរាណលោកប្រើឲ្យយកដើមបញ្ញាក្អែកបញ្ញាក្អែកដើមអីក៏បានដែរដើមឈ្មោលយកមកហាថ្ងៃស្ងួតកាប់ចម្រាមឲ្យយកមកស្ងោរផឹកប្រកែកណា